គេថាធ្វើចុះធ្វើឡើងកាន់តក្រទៅក្រទៅខ្ញុំមិនយល់ហើយក៏សុំថាអ្នកដែលនិយាយបែបនេះតើហ៊ានស្បត់ទេថាស្បត់ឲ្យផ្ទះបាញ់ឬស្បត់ឲ្យឲ្យតែស្បត់ស្បត់ឲ្យងប់តៃហោងប់របៀបម៉េចស្បត់ទេថាណែឯងពួកក្រុមណែឯងកាលពីឆ្នាំ79រហូតដល់ស្បែកជើងពាក់ក៏មិនបានដែរឥឡូវណែឯងមានឡានជិះលើផ្លូវដល់ល្អហើយណែឯងថាកាន់តក្រទៅក្រទៅតើណែឯងស្បត់ទេភាពស្បត់វាដូចជាអយុធធរពេកទៅលើបញ្ហាតឡាយតកតងជាមួយនឹងប្រទេសជាតិរបស់យើងណែឯងកំពុងមើងងាយទោះបីណែឯងទៅនៅក្រៅប្រទេសក៏ដោយណែឯងកំពុងមើងងាយជាតិសាសន៍ខ្លួនឯងអាពុកម្ដាយក្រុមគ្រួសារខ្លួនឯងនៅក្នុងប្រទេសណារឿងវាអយុត្តិធម៌វានៅកន្លែងនោះវានៅកន្លែងនោះសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ